ជាជនកម្ពុជាដែលថាគណៈបកប្រជាជនកម្ពុជាបានលើកសន្តិភាពជូនដល់ប្រជាពលរដ្ឋថ្ងៃសម្រាប់តំណងបានលើកស្ទួយនៅខែ18ធ្វើឲ្យសិល្បៈខ្មែរយើងមានឈ្មោះមកសម្លេងមានឱកាសបានបង្ហាញនៅវិទ្យាសម្បត្តិរបស់ខ្មែរបៃតងជាតិនិងបន្តឲ្យគណៈបកប្រជាជននិងមន្តោឲ្យគណៈបកប្រជាជនដឹកនាំប្រទេសរបស់យើងជាតិរងសន្តិភាពនិងការអភិវឌ្ឍកាន់តែរីចម្រើនសម្រាប់យើងទាំងអស់គ្នាជ័យយោគណៈបកប្រជាជនកម្ពុជា